ដែលមានទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវបេតុងនៅក្នុងភូមិទួលកៃសង្កាត់ព្រឹងចរតេខណ្ឌពោធិ៍សែនជ័យបន្ទាប់ពីក្រុមកម្មការទាំងនោះខិតខំធ្វើការងារបំពេញតួនាទីឲ្យក្រុមហ៊ុនរោងចក្រខលើអរិយាពេលជាមួយខែកន្លងមករហូតមកដល់ពេលនេះខាងក្រុមហ៊ុនបានទូទាត់ ចាគឺមិនទាន់បានទូទាត់ប្រាក់ឈ្នួលឲ្យកម្មករឡើយទើបនាំគ្នាសម្រេចចិត្តប្រមូលផ្តុំធ្វើកោតកម្មទាមទាររកប្រាក់ឈ្នួលនៅខាងមុខរោងចក្រដោយអហិង្សាកាលពីវេលាម៉ោង11:30នាទីព្រឹកថ្ងៃ17មីនាតាមសម្ដីកម្មការិនីរោងចក្រខាងលើបានដឹងថាកម្មករដែលបម្រើការងារក្នុងរោងចក្រឈូអាប់ខាងលើគឺមានចំនួន150នាក់ហើយក្រុមកម្មករបានបម្រើការងារឲ្យក្រុមហ៊ុននឹងជាង1ខែហើយហើយមិនទាន់បានបើកប្រាក់ឈ្នួលពីក្រុមហ៊ុននៅឡើយទេ ម្ដងថាថ្ងៃនេះម្ដងប្រាប់ថាថ្ងៃនោះចាធ្វើឲ្យអូបន្លាយពេលវេលាពីមួយថ្ងៃទៅមួយថ្ងៃម្យ៉ាងវិញទៀតគឺកម្មកម្មមួយចំនួនរហូតមកដល់សប្ដាហ៍ថ្ងៃនេះគឺមិនទាន់បានបង់លុយឈ្នួលបន្ទប់ផងហើយចំណាយចាយវាមួយរយៈនេះគឺរត់ទៅសុំឪពុកម្ដាយនៅឯស្រុកមកវិញចាធ្វើយ៉ាងណាបើខាងក្រុមហ៊ុននឹងមិនបើកលុយឲ្យបែបនេះដែលសារតែខ្វះខាតនៅក្នុងជីវភាពហើយអ្វីដែលជាកម្លាំងពលកម្មរបស់ខ្លួនគឺខំប
ប្រមូលផ្ដុំគ្នានៃខាងមុខរោងចក្រចតុភគតកម្មទៀមទារោគប្រាក់ឈ្នួលនិងមានការដឹកនាំដោយសហព័ន្ធសហជីព ពលកម្ម កម្ពុជា សហព័ន្ធ សហជីព សវត្ថិភាព កម្មករ សហព័ន្ធ សហជីព អភិវឌ្ឍ សិទ្ធិ ការងារ តាម ប្រភព ដែល បាន ឲ្យដឹង ថា ប្រភព ដដែល នឹង គឺ បាន ឲ្យដឹង ថា ការ ទាមទារ របស់ បងប្អូន កម្មករ ធ្វើ ឡើង តែ 2 ចំណុច ទេ គឺ ទី 1 ទាមទារ ឲ្យ ក្រុម ហ៊ុន ទូទាត់ ប្រាក់ ឈ្នួល កម្មករ សម្រាប់ ខែ កុម្ភៈ ហើយ ទី 2 ខាង កម្មករ ចង់ ដឹង ថា តើ ក្រុម ហ៊ុន ធ្វើ ការងារ បន្ត ឬ មួយ បិទ ទ្វារ ចតុ យ៉ាង ណា ក៏ ក្រុម កម្មករ ទាំង នោះ គឺ បាន ត្រឹម តែ ឆ តវ៉ា នៅ ក្នុង រោង ចក្រ ខណៈ ដែល មិន ទាន់ មាន ដំណោះ ស្រាយ ណា មួយ ជូន កម្មករ ឡើយ ចា ដោយ ខាង ថៅកែ ពុំ មាន វត្តមាន នៅ ក្នុង រោង ចក្រ បាទនេះគឺខាងកម្មករក៏ទាមទារមិនដឹងថាខាងក្រុមហ៊ុនក៏ខ្សែធនឬក៏យ៉ាងណានោះទេព្រោះកម្មករទាំងពីខែកុម្ភៈក៏អត់ទាន់បានបើកប្រាក់ខែទេណាចាធម្មតាទេបងប្អូន